យើងមិនអាចគ្រប់គ្រងអ្វីដែលកើតឡើងជាខាងក្រៅបានទេតែយើងអាចគ្រប់គ្រងអ្វីដែលកើតឡើងជាខាងក្នុងបានដូចជាការសោយអារម្មណ៍ការនឹកគិតជាដើមដោយសតិមិនវង្វេងក្នុងអារម្មណ៍មនុស្សយើងតែងខ្លាចស្លាប់តែសេចក្តីស្លាប់ជាអារម្មណ៍នៃការស្ងប់ចិត្តព្រោះមរណសតិមនុស្សយើងតែងអន្ទះអន្ទែងស្វែងរកសុខតែសុខបែរជាចូលមកនៅនឹងអ្នកមានសតិអប់រំចិត្តសុខនៅក្នុងលោកទុក្ខសោកជាផលព្រះអរិយបុគ្គលមានផលសុខស្ងប់លោភៈខ្សោយព្រោះសន្តោសចេះគ្រប់វិវាទត្រូវឈប់ព្រោះលោភៈខ្សោយទុកកង្វល់ម្យ៉ាងព្រោះគ្រប់គ្រងគេនិងម្យ៉ាងទៀតព្រោះគេគ្រប់គ្រងការមានស្មារតីគ្រប់គ្រងខ្លួនឯងគឺជាអិសរៈភាពនិងជាសុខផុតទុកកង្វល់បៃតងលេខ52ទំព័រ101សោអត្តកុតតោសតិមាសុខังភិក្ខុវិហាហិសិយើងកើតមកដោយសារបុណ្យខ្លួនយើងមាតាបិតាគាត់ខំចិញ្ចឹមយើងមករួមដោយបុណ្យឧបត្ថម្ភដូច្នេះទើបមិនត្រូវកាត់ទុកព្រោះអ្នកដតីឡើយយើងមិនអាចគ្រប់គ្រងកុំឲ្យអ្នកណាស្លាប់អ្នកដតីក៏មិនអាចគ្រប់គ្រងកុំឲ្យយើងស្លាប់បានដែរមរណសតិនៃអ្នកចម្រើនសតិប្បដ្ឋានបានបង្អោនទៅរោគព្រះនិព្វានស្រឡាញ់បរិសុទ្ធមិនត្រូវការផលតបស្នងក៏មិនខកចិត្តឲ្យអភ័យពិតទើបចិត្តមិនក្តៅក្រហាយស្រស់ថ្លាប្រពៃស្គាល់ខ្លួនឯងជាងអ្នកដតីទើបកែខៃកំហុសនៃខ្លួនឯងល្មមប្រមាណក្នុងការស្វែងទើបកោតក្រែងព្រះរតនត្រ័យអលោភៈឲ្យរាល់ថ្ងៃទើបលៃទទួលស្រស់ស្រួលអតោសៈស្អាតស្ងប់ប្រចាក់គោលធម្មៈគឺសិលសមាធិបញ្ញារស់នៅក្នុងការសិក្សាតាមធម្មតានៃជីវិតមិនគួរប្រកាន់ដឹងធัวបច្ចុប្បន្នទើបមិនប្រកាន់អនាគតរួចផុតអំពីអតីតចិត្តស្ងប់ត្រជាក់មិនជំពាក់អ្នកដតីមានស្មារតីអត្តកុតតោគ្រប់គ្រងខ្លួនឯងមិនហួងហែងមិនគុំគួនទុកក្រាញមិនព្រមទៅឬទុកនៅព្រោះយើងមិនព្រមលែងមិនដែលទុកនៅឯងឯងបើមិនហួងហែងទើបសក់ឯងឯងមិនបាច់ស្វែងឡើយអ្នកមោពុទ្ធេយសិទ្ធិងត្រូវស្គាល់ទុក្ខังដោយបញ្ញាសុខសិលភាវនាលាស្នេហាសុខត្រង់អាត្មាមិនកើតទុក្ខរៀនគិតឲ្យឃើញដល់ធัวល្អល្អដែលយើងមានឃើញអ្នកដតីធ្វើបានល្អត្រូវត្រេកអរកុំច្រណែនត្រូវឲ្យច្បាស់ថាយើងនិងអ្នកដតីមិនដូចគ្នាដោយបរមត្ថកុំឆ្លៀនពៀនចូលព្រំដែននៃអ្នកដតីសំបីតែកូនរបស់យើងអ្វីដែលហៅថាព្រំដែនគឺជីវិតខណ្ឌបញ្ចកៈជរាមរណៈផលវិបាកនៃកម្មការសន្សំសន្តានត្រូវអប់រំព្រំវិហារឲ្យបានដល់ឧបេខាពិចារណាឃើញកម្មវិបាករៀងខ្លួនមនុស្សយើងការទុកដោយច្រើនគឺតាក់ទិននឹងអ្នកដតីដូច្នេះត្រូវរៀនកាត់បន្ថយនៅឧបាទានដោយមរណសតិមរណៈគឺឈប់ឃើញឈប់ឮឈប់ដឹងអ្វីអ្វីក្នុងជាតិនេះរួចពីជាតិនេះស្ងប់ចិត្តពិតឥឡូវនេះមានតែវិញ្ញាណធាតុ